យោងតាមសារព័ត៌មាន BBC មនុស្សជាច្រើននាក់នៅរដ្ឋធានី Naypyidaw នៃប្រទេសមីយ៉ាន់ម៉ាបានចូលរួមពិធីបុណ្យសពរបស់ស្ត្រីវ័យក្មេងម្នាក់ដែលត្រូវបានសម្ລັບនៅក្នុងការតវ៉ាប្រឆាំងនឹងរដ្ឋប្រហារយោធារបស់មីយ៉ាន់ម៉ាស្ត្រីវ័យក្មេងម្នាក់ដែលមានឈ្មោះថា Ma Ya Twe Twe Khaing ត្រូវបានគេបញ្ចុះក្បាលនៅមុនថ្ងៃគូបកំណត់របស់នាងគម្រប់20ឆ្នាំហើយនាងជាមេនូដំបូងនៅក្នុងចំណោមមនុស្សយ៉ាងតិច3នាក់ដែលត្រូវបានស្លាប់នៅក្នុងការតវ៉ានេះកាលពីថ្ងៃអាទិត្យមុនមនុស្សរាប់ពាន់ បានតម្រង់ជួរដើម្បីគរូបស័ព្ទរបស់នាងផងដីស្ត្រីវ័យក្មេងម៉ាយ៉ាទ្វីទ្វីខាងជាអ្នកធ្វើការនៅផ្សារទំនើបបានរងរបួសនៅពេលដែលប៉ូលីសព្យាយាមបំបែកក្រុមអ្នកតាវ៉ាកាលពីដើមខែនេះនាងត្រូវបានគេជួយសង្គ្រោះអររយៈពេល10ថ្ងៃប៉ុន្តែនាងនៅតែបានបាត់បង់ជីវិតកាលពីថ្ងៃសុក្រនាងបានក្លាយជាចំណិចបង្គោលសម្រាប់បាតុករដោយរូបភាពរបស់នាងជារឿយរឿយត្រូវបានបង្ហាញដោយមនុស្សដែលត្រូវបានប្រឆាំងនិងរដ្ឋប្រហារនេះមチュរបស់នាងត្រូវបានគេដងហែឆ្លងកាត់ ផ្លូវអមដោយម៉ូតូរាប់រយគ្រឿងក្រមអ្នកតោវាបានធ្វើដំណើរតាមដងផ្លូវនៅទូទាំងប្រទេសម្ដងទៀតកាលពីថ្ងៃអាទិត្យបើទោះបីជាថ្ងៃមុនឃើញមានអំពើហិង្សាដកអាក្រក់បំផុតដែលមានទួនមាននៅក្នុងការតោវាជាច្រើនសប្ដាហ៍ក៏ដោយកោអ្នកតោវា២នាក់ត្រូវបានគេបញ្សម្ឡាប់នៅពេលដែលប៉ូលីបានប្រាយកំភ្លើងបញ្បំបែកក្រមអ្នកតោវាការสนិយា ريع ចំការបោះឆ្នោតនៅមុននេះបានបរាជ័យនៅក្នុងការបំពេញចិត្តក្រមបតតកោដែលកំពុងស្វែងរកការដោះលែង meida នំជាប់ឆ្នោត ស្ត្រីអង្គសាន់ស៊ជីនឹងសមាជិកដតីទៀតនៃគណៈបកសម្ព័ន្ធជាដើម្បីលទ្ធិប្រជាធិបតេយ្យយោធាបានចលប្រកាន់ការឆ្នះឆ្នោតយ៉ាងភ្លុកទឹកភ្លុកដីរបស់គណៈបអនលឌីកាលពីឆ្នាំមុនគឺជាការលួចបន្លំប៉ុន្តែមិនបានបង្ហាញកខតាំងណាមួយឡើយការស្លាប់របស់ក្រុមប៉តកោបាននាំមកនូវការថ្កល់ទោះជាទូទៅដោយអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីយ៉ូកាតារេបានមានប្រសាសន៍ផងដែរថាការប្រើប្រាស់កម្លាំងដល់សហហៅការបំផិតបំភ័យការ និយាយគឺមិនអាចទៅទទួលយកបានទេ